Mà giải con sấy nghe nhé thật kiếp. Mày dạy con thôi. Con sấy xin nàng mình tên này phụ trọng vào ở nó mà hãy đi thấy con mình rụt chìm rồi thì bố cho nên rụt con chìm nàng bê đến các bạn rồi đó. Hay chúng này con rô vinh không bị ạp bê lấy nít con mình anh bỏ ra chạy chìm một kiếm tiết đi để chạy con tự thật hộp cho cả hàm con hôm nay nàng vinh nhé. Thank you.
ឈឺចំក្រឹមព្រមបងដឹងថាប្រលឹងមាននឹងខ្វល់ខ្វល់ពន់លើអូនមិនគិតព្រមដងចិត្តអូនមានបងគ្មានបងជាអរគុណគឺជាអ្នកដែលគាត់ជាអ្នកចាស់ចាំ
ចឹងណាចាអរគុណណាស់ហើយគឺជាពីមិនបិទអញ្ចឹងបើសុំសួរកញ្ញាមួយសំណួរទៀតកញ្ញាមានម្ចាស់ចិត្តហើយនៅថ្ងៃនេះចាឬអអមទេបងចង់ឲ្យបងនឹងថាបងជាមនុស្សដែលគួរដល់
ឈាមដែលពិបាករកយើងត្រូវការអ្នកដែលមានឈាមប្រភេទនេះដើម្បីជួយសង្គ្រោះនាងបងប្អូនចំពោះសុខភាពបងប្អូនគឺខ្សោយណាស់បងប្អូនអាចបោះចាក់ឈាមដើម្បីជួយបងប្អូនស្អីបានទេតែអ្នកគ្រូពេទ្យការជួយមនុស្សគឺសំខាន់ជាងខ្ញុំដឹងបងប្អូនក៏ប៉ុន្តែបងប្អូននៅថ្ងៃនេះគឺពិបាកក្នុងការជួយបងប្អូនស្អីណាស់បាទសុំលោកគ្រូពេទ្យជួយខ្ញុំម្ដងទៅបានលោកគ្រូព្រោះអីមានតែឈាមខ្ញុំម្នាក់ក៏តែជួយនឹងបានខ្ញុំយល់ប៉ុន្តែបើសិនតែបងប្អូនសម្រាប់ចិត្តទៅជួយបងប្អូនស្អីអញ្ចឹងសូមបងប្អូនជួយពេញលក្ខណ៍នេះហើយបើសិនតែបងប្អូនមានគាត់ណាស់អ្វីមួយគឺអូនទទួលបកស្រាយខ្លួនឯងមកពេលនេះវៃវៃហួតអូនទៅហើយចាំត្រាត្រៃបែងដងអូនខ្ទេចខ្ទមស្លោបងមកចាំប្រាប់ឲ្យផុលកាឆ្លល់អូននឹងមានហើយចាំត្រាត្រៃអូនឈូជាណាត់ទៅបាក់ខ្លួនណាអ្នកមិនចាក់ឈាមមកពេលនេះមកចុះមកឡើងមកចុះណាត់ទៅបាក់ចាំត្រាត្រៃបែងដងអូនខ្ទេចខ្ទមស្លោបងមកចុះប្រាប់ហើយផុលកាឆ្លល់អូននឹងមានហើយចាំត្រាត្រៃអូនឈួតចិន
我们等他讲话，我走动。我不能动，我不能动。